ដោយអនុវត្តនៅវិធានការយ៉ាងម៉ឺងម៉ាត់ដាក់ចុះដល់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការហាមឃាត់នៅការនាំចូលប្រេងឥន្ធនៈនិងឧស្ម័នគ្រប់ប្រភេទពីប្រទេសថៃនៅថ្ងៃទី27ខែមិថុនាឆ្នាំ2025កងទ័ពជើងទឹករបស់កម្ពុជាបានបណ្ដេញនៅកប៉ាល់ដឹកប្រេងរបស់ថៃមួយគ្រឿងដែលលួចចូលមកក្នុងដែនទឹករបស់កម្ពុជានៅក្នុងភូមិសាស្ត្រខេត្តព្រះសីហនុ។ នៅថ្ងៃទី27ខែមិថុនាឆ្នាំ2025នេះកងទ័ពជើងទឹកកម្ពុជាបានបណ្ដេញកប៉ាល់ដឹកប្រេងថៃមួយគ្រឿងឈ្មោះសេដ្ឋាថាប៊ូឌីសិកដែលបានលួចចូលមកក្នុងដែនទឹករបស់កម្ពុជានៅក្នុងភូមិសាស្ត្រខេត្តព្រះសីហនុ។ នេះគឺជាការអនុវត្តវិធានការយ៉ាងម៉ឺងម៉ាត់ដាក់ចុះដោយរាជរដ្ឋាភិបាលកម្ពុជា។ មិនត្រឹមតែប្រេងទេកងទ័ពជើងទឹករបស់កម្ពុជាក៏នឹងអនុវត្តយ៉ាងម៉ឺងម៉ាត់ដែលមិនអនុញ្ញាតឲ្យមានការលួចនាំចូលនៅបន្លែផ្លែឈើថៃតាមជើងទឹកផងដែរ។ សូមបញ្ជាក់ផងដែរថាកាលពីថ្ងៃទី22ខែមិថុនាឆ្នាំ2025រាជរដ្ឋាភិបាលកម្ពុជាបានផ្អាកនូវការនាំចូលប្រេងឥន្ធនៈនិងឧស្ម័នឥន្ធនៈគ្រប់ប្រភេទពីប្រទេសថៃ។ សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានគូបញ្ជាក់ថាបណ្ដាក្រុមហ៊ុនចែកចាយប្រេងឥន្ធនៈនៅកម្ពុជាមានលទ្ធភាពនាំចូលប្រេងឥន្ធនៈនិងឧស្ម័នឥន្ធនៈពីប្រភពផ្សេងគ្រប់គ្រាន់ដើម្បីផ្គត់ផ្គង់តម្រូវការប្រើប្រាស់នៅក្នុងស្រុករបស់ប្រជាពលរដ្ឋយើងកុំថាឡើយត្រឹមមួយខែទោះជារៀងរហូតក៏មិនជាបញ្ហា។ អាយដាមកែវរតនៈរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលបានថ្លែងនៅថ្ងៃទី27ខែមិថុនាឆ្នាំ2025ថាចាប់តាំងពីឱសានវាទរបស់រាជរដ្ឋាភិបាលចូលជាធរមានមកមិនមានការអនុញ្ញាតឲ្យនាំចូលប្រេងនិងឧស្ម័នឥន្ធនៈពីប្រទេសថៃមកកម្ពុជាដាច់ខាតហើយកម្ពុជាមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការផ្គត់ផ្គង់ប្រេងនិងឧស្ម័នឥន្ធនៈសម្រាប់តម្រូវការខ្លួនពេញលេញ។